ខេបាទខ្យល់មកហើយបាទអានេះយើងមិនទាន់ទៅឡើងម៉ាស៊ីនទេយើងមិនវិលនឹងដៃហូបនេះខេបាទវ៉ូខ្យល់ខ្លាំងមែនដល់ទៀតដល់ទៀតចាំមកស្បែកនេះលោតណាទៅទៀតយើងនឹងធ្វើការតាក់ទៅម៉ាស៊ីនដើម្បីដឹងថាវាខ្យល់ខ្លាំងប៉ុណាដើម្បីយើងនឹងដាក់ទឹកកន្លែងនេះដើម្បីបាញ់ហើយយើងក្រត់ទាញដៃបាទម្ដងទៀតអូខេម្ដងទៀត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 អោយពំវើម្ដងទៀតហេហាពុចចុកនេះអូខេចាំមើលពីជាងហើយហើយដាក់សង្ស័យលេងក្រែងលុបវាមកកាត់ទៅវាខាត់តិចតួចកាត់យើងធ្វើឲ្យស្អាតអូឃើញខ្សែបើកដែរកលាំងโอเคបាទនេះគឺយើងកំពុងរួចហើយពេលយើងដាក់ចូលមកគឺសុបល្អមែនទែនបាទសុបតោះមកយើងធ្វើការចោះដើម្បីណាប្រហោងនេះយើងនឹងចោះវាដើម្បីចាប់ខ្ចៅហើយនឹងយើងធ្វើការវិលបាញ់ខ្ចូលបាទThank you.